ជំរាបសួរបងប្អូនថ្ងៃនេះធ្វើទូទៅអត់សម្រេចទេបងប្អូនលើកទី1អត់សម្រេចទេវាខូចខាង power supply ភ្លើងចូលបាទជំរឿយើងធ្វើការដោះមើលយើងដោះភ្លើងចុចអត់ចេញភ្លើងទេតបមកយើងធ្វើការដោះខ្ចៅដោះគម្របវាបាទពេលយើងដោះហើយយើងវាស់វែងមើលវាស់ចុះវាស់ឡើងគឺឃើញតែដាច់វាស៊ីបទេបាទពេលដាច់វាស៊ីបហើយយើងវាស់យករបស់អីដូចអត់ខូចវាស់ហ្វែតវាអីអត់ខូចទេអញ្ចឹងបងប្អូនតែតាមពិតគឺវាមានបញ្ហាខូចយកដែរបាទយកជើង4យើងអត់បានដកមកវាស់ក្រៅអញ្ចឹងយើងវាស់នៅពីលើជួនកាលដូចអត់ខូចអញ្ចឹងហើយពេលវាដូចអត់ខូចយើងសម្រេចចិត្តដូរវាស៊ីបបាទយើងអត់តាន់បានដូរយកទេពេលយើងដូរវាស៊ីបហើយយើងក៏សាកភ្លើងចូលបាទវាស់តិចទៅហ្នឹងបាទវាស់ចុះវាស់ឡើងអត់បានដូរយកទេបងប្អូនអញ្ចឹងទៅដូរតែវាស៊ីបថាដាច់តែវាស៊ីបទេនឹងកន្លែងខ្ញុំគោះទៅវាអត់លឺក៏យើងយកខ្សែភ្លើងពីកូនខ្សែទូចមកផ្សារភ្ជាប់ពីបាតក្រោមវាផ្សារភ្ជាប់ពីបាតក្រោមហើយយើងក៏យកទៅបាទឥឡូវនេះខ្ញុំវាស់បញ្ជាក់ម្ដងទៀតហ្វែតអត់ខូចទេចឹងយើងធ្វើការផ្សារវាស៊ីបហើយបាទពេលផ្សារវាស៊ីបហើយមកយើងវាស់បញ្ជាក់អត់អីអត់ខូចទេវាស់អត់អីទេបងប្អូនទៀតថាអត់អីទេហ្វែតនឹងអត់អីប៉ុន្តែតាមពិតខូច2បាទទី1វាស៊ីបអពណ៌សនោះទី2យោតនៅចិត្តដុំហ្វែតភ្លើងចូលវាអត់អីទេចិត្តដុំសែលវាហ្នឹងដុំចម្លងភ្លើងហើយជាភ្លើងបុកខ្លាំងខូចវាស៊ីបវាបាទមិនថាខូចអានេះឯងមានតែនេះឯងឥឡូវយើងផ្សារខ្សែពីក្រោមវិញយើងធ្វើការដោតដុយដោតខ្ញុំឲ្យសប់ដោតភ្លើង1